មកធ្វើបន់ម៉ាក់នេះអត់ដែរមានទេបាទបាទវាមកចាក់ដែរមានទេពួកគេធ្វើរោងបាំងយើងអត់ទេយើងទទួលទេតែវាយោទាំងតាមនឹងទទួលទាំងព្រះសូរិយាព្រះអាទិត្យប្រចាំព្រះរុនក៏ទទួលដែរមកជុំហើយទៅរិទ្ធិនីអញ្ចឹងថាចង់ទៅផ្ទះល្អម៉ាក់នឹងបានទេណាអត់ផ្លែនេះមកយើងចង់ធ្វើបាត់បាត់លឿនណាបើចាក់បេតុងទៅបាត់លឿនហើយមិនចង់បានល្អចឹងងាយទៅអត់មានទេក្នុងព្រៃប្រវេសដោព្រៃហែមពិនមានគ្រប់ប្រភេទអញ្ចឹងយើងត្រូវឆ្លងកាត់ព្រៃហែមពិនទាំងកាត់ជ្រូកទឹកជ្រូកអីចឹងណាអញ្ចឹងប្រសុំខាត់តែភេទទៅចំពោះការគ្រប់បរិស័ទទាំងបានចូលរួមពិធីបុណ្យហើយមានការបង្ហាត់ទៅចន្លោះណាមួយដើម្បីវិបុលណាបងចាទៅអនុមោទនាទទួលបងទាំងអស់គ្នាជួយបងស្នាសអូមកទៀតខ្ញុំធ្វើដំណើរមកខាងក្រោយកន្លែងលោកយាយដែលគាត់សម្រាបាទនៅនឹងកន្លែងកញ្ចក់នេះគេហៅកញ្ចក់ណាអញ្ចឹងនេះលោកយាយអាចមកសម្រាប់នៅកន្លែងនេះបានបាទកញ្ចក់ស្រួលមែនទែនណានេះបាទដូចខ្ញុំបានកត់ចិត្តទស្សនភាពនេះតាមផ្លូវអង្គុយទីសិនណាអានេះវិញដូចនេះលោកយាយគាត់មកបោះតង់នេះបាទកន្លែងនេះគឺមានកន្លែងបោះតង់បាទហើយបាទហើយគេចាំងអូនបងចាញ់ទៅក្រៅនោះទៅបងម៉ូតូដុបនោះអត់ចាញ់បាត់ដឹងផ្លូវហើយឥឡូវនេះហើយសម្រាប់ទីតាំងនៅកន្លែងកញ្ចក់នេះគឺនៅខាងលិចគេហៅថាភ្នំព្រំនិហេធោះកន្លែងប្រជុំកម្មវិធីណាបងប្អូនណានេះគេតាមមកកញ្ចក់ហ្នឹងគាត់សម្រាប់ប្រហែលជា3 4នាក់អស់បាទតែកញ្ចក់នៅខាងក្រោយច្រើនបាទច្រើនមែនតើហើយខ្ញុំធ្វើដំណើរឆ្ពោះចេញទៅក្រៅណាទៅផ្លូវធំបាទខ្ញុំធ្វើដំណើរមកខាងនេះហើយក៏បានប្រឌិតយុទ្ធភាពខ្លះខ្លះហ្នឹងណាដើម្បីចែកជូនដល់ពុកម៉ាកូលទៅតាមអាទិត្យណាបាទអូនៅខាងនេះយើងមានដែរណាតែតើមានអីជីណាអូនិយាយមិញគាត់មករកកញ្ចក់គាត់ហ្នឹងហើយតែចេញទៅហើយណាយើងបងៗបាទអូចោះច្រើនណាស់បាទបាទផ្សេងណាស់ជាយីយីហើយកន្លែងនេះវិញគឺកន្លែងរោងធំណារោងដែលកន្លែងដូចជាព្រះអង្គចំណាយធម្មទេសនាកាលពីលើមុនណាបាទបាទលោកបងប្អូនទាំងអស់ជាទីគោរពណាតាមដែលលោកលោកតាទេបាទលោកជាឆ្នាំឆ្នាំលោកបងប្អូនខាងទៀតបាទថ្ងៃស្អែកបាទសូមឲ្យកាសទីនោះតិចជាងនោះតែកុំឲ្យមានព្រះរុនកុំឲ្យស្លាប់តែតិចបាទពីថ្ងៃ14 15នេះដើម្បីបញ្ចប់នៃកម្មវិធីបុណ្យនេះប្រកបដោយភាពអធិកធមហើយបានអ្នកបានផលសល់ទាំងអស់គ្នាបាទហើយដូចជំរាបអញ្ចឹងឥឡូវនេះសូមប្រកាសរងលោកជ័យដែលបានបាត់ទៀតបងស្រីមកមកពលពលប្រហែលជាតាំងពីមកចាប់ដើមដោយសពរៀងនៅកម្មវិធីនេះបានប្រកាសជូនក្របបាទ
ហើយយើងគាត់និយាយអ្នកចាយមិនដឹងពីទៅណាទេបាទមកដល់នោះលោកអត់មានស្បៃសុខក្នុងលោកមានអារម្មណ៍ថាភ័យខ្លាចបាទបាទលោកនេះនោមលោកនេះនោមចៅស្រីសេនឌីបាទចុះពីរថយន្តហ្នឹងស្ទះនៅឡើងផ្លូវនោះហើយដល់គាត់មកចាប់មកកម្មវិធីមុនទៅគាត់ដាក់ម៉ូតូឌុបមកមុនពីអ្នកចៅនឹងនិយាយនោមមកពីខាងខេត្តព្រៃវែងមកពីខាងភូមិព្រៃដៅបាទបបានយីណោមបានលឹងហើយសូមមករកកូននឹងចៅនឹងនៅកន្លែងទទួលបច្ច័យបាទនៅកន្លែងតើស្គាល់មុខកម្មវិធីបុណ្យនេះបាទមានអង្គ័យប្រចាំខ្លួនលោកយីណោមនឹងចៅស្រីសេនីបាទបបានលឹងហើយសូមមករកមានកន្លែងតាមតម្រូវមានកន្លែងទទួលបច្ច័យនៅខាងមុខភ្នំឧបរិធននេះបាទបបានមួយមកទៅតាមព្រះតកាបានរំលឹកដល់លោកឪពុកអ្នកម្ដាយទាំងអស់អញ្ជើញទៅគ្រប់ទីដែលមានសិទ្ធិពិតប្រាកដដែលបានមកចូលរួមសម្ដាប់នៅស្ដាប់ហើយនឹងទៅសូមការចាក់ចែងទៅទៅវិញទៅសូមព្រះតាមិនអនុញ្ញាតឲ្យឆ្នាក់អាស្រ័យនៅក្នុងទីបរិវេណការប្រពៃនៃកម្មវិធីបោះឲ្យទេទៅសូមឡងកោះទៅខាងក្រៅវិញដើម្បីធ្វើការរកទីឆ្នាក់អាស្រ័យបត់ត្រាយតាមរឿងរៀងខ្លួនតែអាចដោះស្រាយបានណាហើយมันអាចឆ្នាក់ដែរទេពិសេសក្នុងខាងក្រៅខាងភ្នំយើងក៏ឃើញថាមកអ្នកព្រឹកឡើងគឺសុខបរិបត្តិបានជួបរួមហើយស្រុកមកតាមផែនការនៃការបំពេញការថាមានមួយចំនួនទៀតបានប្រងចែកទៅខាងនានាឬនៅតាមតាមតាមអរគុណតាំងហើយស្នាក់នៅខាងដើមភ្នំព្រះវិហារធំគឺសូមកំឡោះទីចេញទៅខាងក្រៅលោកនាយកតែក្រុមបុគ្គលិកនិងសន្តិសុខដែលជាទទួលភារៈផ្នែកងារទីនេះតែប៉ុណ្ណោះហើយមួយទៀតយើងមានមួយចំនួនថាមិនបាច់ចាំជួយទេបងថាអត់បាច់ទេគឺទៅរកទីស្នាក់ស្រ័យដោះស្រាយហើយស្នាក់ស្រ័យការហត់ទុកចោះទឹកទៅក្រុមការងារធ្វើការសន្និបាតមិនយ៉ាងទេតាមការងារគាត់ចាត់ចែងអាចបានទេមួយទីនេះមួយទីនេះមួយព្រោះនេះមួយព្រោះនេះគឺអត់ទៅតាមខណ្ឌរបស់គាត់នឹងត្រួតទុកដូច្នេះថាបើមិនបានគេជួយទេក៏ទុកពេលឱកាសនឹងទុកកន្លែងឲ្យក្រុមការងារដើម្បីជួយសម្របសម្រួលទៅលើវត្ថុទាននិងទីបរិវេណនេះសាជាថ្មីនិងសូមអរគុណសូមជួយបន្តសារទៅអស់ដែលកើតឡើងនៅក្នុងបុណ្យចាស់ក្នុងថ្មីពេលនេះក៏សូមដល់ផងវិញច្រើនបានទៅដល់ម្ចាស់សភាពុទ្ធបរិស័ទគ្រប់ចំពោះទាំងក្នុងនិងក្រៅប្រទេសសេចក្តីជ្រះថ្លាគ្រប់ជាតិសាសន៍ទាំងអស់ប្រកបដោយសេចក្តីសុខការធ្វើដំណើរទៅតាមផ្លូវជាតិផ្លូវទឹកផ្លូវអាកាសប្រកបដោយសុខសុវត្ថិភាពផ្លូវកាយផ្នែកមុនជ្រុងផ្លូវរបងមូលផ្លូវកាយផ្លូវជ្រុងក៏សូមទេវតាទទួលថែរក្សាដល់គ្រប់ជាតិពុទ្ធបរិស័ទទាំងអស់សុខសប្បាយសុខកាយសុខចិត្តមានលាភយសដល់កូនចៅរកទទួលទីមានបានគ្រប់គ្រប់គ្នាសូមអរដំណើរហើយអឡូនលោកតាមួយទៀតនៅលោកតាមួយម្នាក់លោកតានោះគឺគាត់មកក្រុមគាត់មួយចង់ទៅបោះសុទ្ធបាទលោកតាគាត់មកពីខេត្តឆ្ងាយមកវាងមកក្រុមនេះគាត់តែមួយចង់ទៅបោះសុទ្ធតាចង់មកទីនេះហើយតានេះព្រះថាគ្នាតាសម្រាប់ថាមកទីនេះហើយចង់និយាយសម្រាប់ទៅបោះសុទ្ធតែចឹងតាមប្រសពស្នាក់នៅកណ្ដាលទេកងណាយកទៅត្រឡប់ទៅខាងក្រោមទៀតហ្នឹងហើយបាច់មួយនេះមកតាមចុះបាច់ចេញមកហ្នឹងហើយនេះទៅបាច់ស្នាក់ទៅក៏អត់មានទេគាត់ទៅគាត់ទៅគាត់ទៅមិនសឹកតែកាយពីកន្លែងណាស្នាក់ទៅទៅខាងក្រោមដាក់ហូបឲ្យកបអំទៅអំទៅយកមកទៅទៅមានសាលាខ្លះអាចដល់ស្ថានីយ៍ចូលបាន
បាទតាបានតាមកជាស្ដាយក្នុងមកក្នុងបាទខ្ញុំមើលតាមខ្ញុំតាមថ្ងៃសាធុសាធុណាខ្ញុំមកវិញប្រកែកបងណាបច្ច័យគូនសម្រាប់អស្ចារ្យគូនចាយដល់ពលាសុខមិនបសរផងដូចជាគោលយ៉ាងតាមអបចាទីនសុខភាពរបស់បងគូនជានិរន្តរ៍តរៀងទៅសេវាអនុទនីថ្ងៃជាសុខញោមញាតឥឡូវយើងថ្ងៃនេះក៏កាន់ព្រះសូរិយាក៏រៀបនឹងចូលមន្ត្រីទៅហើយនៅឡាយតែបរិស័ទមិនតន់ចាក់ចេញទៅដូច្នេះក៏សូមធ្វើការរៀបចំតោះថតបញ្ចប់នៅជ្រុងអស់ហើយក៏ត្រឡប់ទៅវិញបាទហើយពិសេសគឺតំណប់ជើងឯពាក់មកណាដើរលើកន្លាក់កំរាលនេះប្រឡាក់ហើយបាទចាហ្នឹងហើយតែពាក់តំណប់ជើងខាងនេះគឺប្រឡាក់ហ្នឹងហើយដូច្នេះក៏សូមញោមញាតទាំងអស់ទាំងអាជីវកម្មលក់ដូរទាំងអស់ក៏សូមអរគុណទីជំរុញទៅឥឡូវរបស់ទៀតមកមកសម្រាប់នេះអកលនៅទីសកលI'm gonna go to the hospital.
ផ្លាទៅជាផ្លាចិត្តដូចសេចក្តីប្រាថ្នា